សេចក្តីជូនដំណឹងស្តីពីការប្រឡងឆមាសលើកទី2អនុវិទ្យាល័យទួលខ្ពស់យោងសេចក្តីណែនាំលេខ68អយកសននស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃការប្រឡងនៅតាមគ្រឹះស្ថានមធ្យមសិក្សាចំណេះទូទៅសាធារណៈនិងឯកជនសម្រាប់ឆ្នាំសិក្សា2024-2025។ គណៈគ្រប់គ្រងនៃអនុវិទ្យាល័យទួលខ្ពស់ដែលស្ថិតនៅក្នុងឃុំក្រូចស្រុកព្រៃឈរខេត្តកំពង់ចាមសូមជម្រាបជូនសិស្សានុសិស្សនិងអ្នកអាណាព្យាបាលសិស្សទាំងអស់ឲ្យបានជ្រាបថាសាលានឹងរៀបចំការប្រឡងឈមាសលើកទី2សម្រាប់ថ្នាក់ទី9រយៈពេល2ថ្ងៃគឺនៅថ្ងៃទី16និងថ្ងៃទី17ខែមិថុនាឆ្នាំ2025ដោយបានជម្រាបជូនខាងលើសូមបងប្អូនសិស្សានុសិស្សនិងអ្នកអាណាព្យាបាលសិស្សទាំងអស់ជ្រាបជាព័ត៌មានសូមអរគុណ។ ថ្ងៃអង្គារ8កើតខែចេសឆ្នាំម្សាញ់សពស័កពុរសករាជ2569ត្រូវថ្ងៃទី3មិថុនាឆ្នាំ2025។